ីកូនកូនទាំងអស់គ្នាតាកូនសុខសប្បាយជាទេកូនចាសុខសប្បាយអរគុណអ្នកគ្រូក៏សុខសប្បាយដូចកូនកូនទាំងអស់គ្នាដែរហើយកូនទាំងអស់គ្នាបានធ្វើអនាម័យខ្លួនប្រាណក៏ដូចជារឿងសម្អាតដៃរបស់កូនបានសិតហើយទេណាកូនចាស្អាតហើយណាកូនអ្ហ៎តាកូនបានធ្វើការលាងសម្អាតដៃជាមួយនឹងអ្វីដែរកូនចាសាប៊ូអាកោឬកូនជែណាកូនអ្ហ៎ចាកូនបកាយកូនឆាគឺកូនត្រូវចេះលាងសម្អាតដៃរបស់កូនជាប្រចាំចាចឹងអ្នកគ្រូចង់សួរតកាន់កូនមួយទៀតតើកូននឹងទេថ្ងៃនេះគឺជាថ្ងៃអ្វីដែរកូនចាថ្ងៃប្រហ័នណាកូនណាចាអញ្ចឹងវារឿងរាល់ថ្ងៃប្រហ័ននៅក្នុងម៉ោងទី1តើអ្នកគ្រូបង្រៀនមុខវិជ្ជាអ្វីដែរកូនចាមុខវិជ្ជាភាសាខ្មែរឬនំពីបរិសនេសរនិស័យចាអញ្ចឹងមុននឹងចូលដល់មេរៀនអ្នកគ្រូនឹងនាំកូនទាំងអស់គ្នាអានថ្ងៃខែនិងរំលឹកសរនិស័យកូនចង់អានអត់កូនចាអញ្ចឹងកូនអង្គុយត្រកខ្លួនដាក់ដៃលើតុបន្តមកអានថ្ងៃខែជាមួយអ្នកគ្រូទាំងអស់គ្នាចាប់ដើមថ្ងៃប្រហ័ន10កើតខែស្រាប់ឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី30ខែកក្កដាឆ្នាំ2020រំលឹកស្រៈនិស័យស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអូស្រៈអូស្រៈអ៊ូស្រៈអាស្រៈអឺស្រៈអៀស្រៈអេស្រៈអែស្រៈអៃស្រៈអាវស្រៈអៅស្រៈអ៊ំស្រៈអំស្រៈអំស្រៈអះស្រៈអូស្រៈអេចាល្អមែនតើអញ្ចឹងបងប្អូនក៏ទាំងអស់គ្នាបានចូលរួមអានថ្ងៃខែក៏ដូចជារំលឹកស្រៈនិស័យជាមួយអ្នកគ្រូដែរហើយកូនណាចាអញ្ចឹងបងចូលរួមតែដៃទាំងអស់គ្នាមួយមកកូនចាល្អមែនតើចាអញ្ចឹងថ្ងៃនេះអ្នកគ្រូក៏មានមេរៀនមកបង្រៀនកូនទាំងអស់គ្នាដែរប៉ុន្តែមុននឹងចូលដល់មេរៀនអ្នកគ្រូនឹងរំលឹកនៅមេរៀនចាស់ដែលកូនទាំងអស់គ្នាបានសិក្សាជាមួយអ្នកគ្រូរួចហើយកាលពីថ្ងៃពុធណាកូនណាចាអញ្ចឹងមានកូនណាចាំឯកូននៅថ្ងៃពុធនៅក្នុងម៉ោងទី1តើអ្នកគ្រូបង្រៀនកូនអំពីចំណុចអ្វីខ្លះកូនចាគឺអ្នកគ្រូនាំកូនទាំងអស់គ្នាសិក្សាអំពីស្រៈស្រៈអ៊ំចាតើនៅក្នុងមេរៀនស្រៈអ៊ំអ្នកគ្រូបង្រៀនកូនមានពាក្យអ្វីខ្លះដែរកូនចាមានកូនណានេះចាំឯចាស្រៈអ៊ំខ្មុំស្រៈអ៊ំស្វាយទុំស្រៈអ៊ំដុំថ្មណាកូនណាចាឲ្យកូនទាំងអស់គ្នាចេះទៅសរសេរស្រៈអ៊ំហើយឬណាកូនចាអស់ហើយចាអញ្ចឹងថ្ងៃនេះអ្នកគ្រូក៏មានមេរៀនមកបង្រៀនកូនទាំងអស់គ្នាដែរចាអញ្ចឹងកូនចង់ដឹងមេរៀនអ្វីទៅកូនចាអញ្ចឹងកូនទៅរួមមើលនៅលើក្តារខៀនជាមួយអ្នកគ្រូទាំងអស់គ្នាចាថ្ងៃនេះអ្នកគ្រូលើកយកមុខវិជ្ជាភាសាខ្មែរចំណងជើងរៀនសារឡើងវិញស្រៈអ៊ំតចប់ចាអញ្ចឹងថ្ងៃនេះអ្នកគ្រូធ្វើការបញ្ចប់មេរៀនស្រៈអ៊ំនៅថ្ងៃនេះចាអញ្ចឹងកូនចង់ដឹងតាថ្ងៃនេះអ្នកគ្រូលើកយកចំណុចអ្វីមកសិក្សាចាអញ្ចឹងកូនមើលមកលើក្តារខៀនចាកូនឃើញមានអ្វីខ្លះកូនចាឃើញមានបានបានស្រៈបានរូបភាពនឹងបានបានពាក្យណាកូនណាចាស្រៈនេះស្រៈអ្វីដែរកូនកូនស្គាល់ហើយចាស្រៈអ៊ំចាចារូបភាពនេះកូនរូបភាពខ្មុំរូបភាពនេះស្វាយទុំចារូបភាពនេះវិញកូនចាដុំថ្មចារូបភាពចុងក្រោយនេះថ្នាំណាកូនណាចាអញ្ចឹងកូនទាំងអស់គ្នាបានស្គាល់រូបភាពដែលមាននៅលើក្តារខៀនជាមួយអ្នកគ្រូរួចហើយចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងនាំកូនធ្វើអ្វីកូនដឹងហើយកូនចាថ្ងៃនេះអ្នកគ្រូនាំកូនទាំងអស់គ្នាគូភ្ជាប់រូបភាពដែលមានសូរសំឡេងស្រៈអ៊ំទៅនឹងស្រៈអ៊ំចាអញ្ចឹងមុននឹងកូនទាំងអស់គ្នាធ្វើការគូភ្ជាប់រូបភាពទៅនឹងបានស្រៈកូនទាំងអស់គ្នាចូលរួមអានចារូបភាពក៏ដូចជាបានស្រៈជាមួយអ្នកគ្រូជំនួនសិនតោះចាប់ផ្ដើមស្រៈអ៊ំខ្មុំស្វាយទុំដុំថ្មថ្នាំចាល្អមែនតើអញ្ចឹងកូនទាំងអស់គ្នាបានចូលរួមអានរូបភាពជាមួយអ្នកគ្រូរហ័នណាកូនណាចាអញ្ចឹងដល់ពេលដែលកូនទាំងអស់គ្នាត្រូវគូភ្ជាប់រូបភាពទៅនឹងបានស្រាក់ជាមួយអ្នកគ្រូតើឥឡូវកូនចាប់ផ្ដើមចាអញ្ចឹងសំភារៈដើម្បីកូនគូភ្ជាប់បានត្រូវមានអ្វីខ្លះកូនចាកូនត្រូវមានបន្ទាត់និងខ្មៅដៃចូលលុបណាកូនណាចាចំណែកអ្នកគ្រូក៏ដូចគ្នាគឺអ្នកគ្រូមានបន្ទាត់និងពើតចាឥឡូវអ្នកគ្រូឲ្យកូនទាំងអស់គ្នាមើលមករូបភាពទី1ចាអ្នកគ្រូអានជើងកូនឲ្យកូនទាំងអស់គ្នាចាំគូភ្ជាប់ចាកូនមើលពាក្យខ្មុំខ្មុំពាក្យខ្មុំមានសសម្លេងស្រៈអ៊ំអត់កូនចាមានបើមានយើងគូភ្ជាប់ចារូបភាពចាខ្មុំមកចាស្រៈអ៊ំចាអញ្ចឹងយើងគូភ្ជាប់រូបភាពបានមួយកូនណា
ចាបន្តទៀតស្វាយទុំស្វាយទុំចាកូនស្ដាប់មើលពាក្យស្វាយទុំតើមានសូរសំឡេងស្រអ៊ុំអត់កូនចាមានកូនណាចាអញ្ចឹងមានយើងគូសភ្ជាប់បានរូបភាពទៅនឹងចាបានបានស្រាក់ចាអញ្ចឹងយើងបានរូបភាពចំនួន2ហើយបន្តទៀតដុំថ្មដុំថ្មកូនស្ដាប់មើលពាក្យដុំថ្មមានសូរសំឡេងស្រអ៊ុំអត់កូនចាអញ្ចឹងយើងគូសភ្ជាប់រូបភាពចាមកបានបានស្រាក់ចាចុងក្រោយឆ្នាំឆ្នាំកូនស្ដាប់មើលពាក្យឆ្នាំមានសូរសំឡេងស្រអ៊ុំមកកូនអត់មានទេកូនណាចាអញ្ចឹងរូបភាពនេះគឺយកគូសភ្ជាប់មកស្រអ៊ុំទេចាដល់កូនទាំងអស់គ្នាបានធ្វើការគូសភ្ជាប់រូបភាពមកបានស្រាក់បានរួចរាល់ហើយចាមានរូបភាពចំនួន3ដែលមានចាមានសូរសំឡេងស្រអ៊ុំចាអញ្ចឹងកូនជួយរំអានទាំងអស់គ្នាដើម្បីដឹងថាកូនទាំងអស់គ្នាគូសភ្ជាប់បានត្រឹមត្រូវឬមិនត្រឹមត្រូវតើឥឡូវកូនជួយរំអានជាមួយអ្នកគ្រូស្រាក់អ៊ុំស្រាក់អ៊ុំខ្មុំស្រាក់អ៊ុំស្វាយទុំស្រាក់អ៊ុំដុំថ្មចាអញ្ចឹងកូនទាំងអស់គ្នាបានធ្វើការគូសភ្ជាប់រូបភាពទៅនឹងបានស្រាក់បានត្រឹមត្រូវចាអញ្ចឹងត្រង់ចំណុចនេះគូសភ្ជាប់រូបភាពទៅនឹងបានស្រាក់តើកូនទាំងអស់គ្នាចេះហើយអ្នកកូនចាចេះហើយកូនណាចាអញ្ចឹងត្រង់ចំណុចនេះគឺត្រូវបានបញ្ចប់ឥឡូវអ្នកគ្រូមានចំណុចបន្តសម្រាប់ចាឲ្យកូនទាំងអស់គ្នាសិក្សាបន្តទៀតចាឥឡូវកូនមើលនៅក្នុងប្រអប់នេះតើមានអ្វីកូនចាគឺមានបានចាសំទុកកូនគឺមានស្រាក់ចាចម្រុះណាកូនណាកូនស្គាល់ស្រាក់ទាំងអស់នេះណាកូនចាកូនស្គាល់កូនណាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនាំកូនទាំងអស់គ្នាគូខ្វែងស្រាក់អ៊ុំចាអញ្ចឹងដើម្បីកូនគូខ្វែងបានតើតើកូនស្គាល់ស្រាក់អ៊ុំជាមួយសិនណាកូនណាចាអញ្ចឹងស្រាក់ដែលមានពណ៌ក្រហមនេះគឺជាស្រាក់អ៊ុំចាអញ្ចឹងកូនជួយរួមអានឲ្យលឺស្រាក់អ៊ុំចាអញ្ចឹងកូនជួយរួមចាអានជាមួយសិនមកនឹងកូនគូខ្វែងទៅលើស្រាក់អ៊ុំតោះកូនជួយរួមអានតាមអ្នកគ្រូទាំងអស់គ្នាស្រាក់អ៊ុំស្រាក់អ៊ំស្រាក់អ៊ុំចាអញ្ចឹងជួបបន្តគឺកូនជាអ្នកអានហើយអ្នកគ្រូជាអ្នកចង្អុលជើងកូនម្ដងចាល្អមែនតើកូនអានតាមអ្នកគ្រូបានហើយកូនក៏អាចអានដល់ខ្លួនឯងបានផងដែរចាអញ្ចឹងដល់ពេលដែលកូនទាំងអស់គ្នាត្រូវគូខ្វែងទៅលើស្រអ៊ុំជាមួយអ្នកគ្រូទាំងអស់គ្នាតើឥឡូវចាប់ដើមកូនមើលមកជួរទី1ចាស្រាក់អ្វីកូនចាស្រាក់អ៊ុំបន្តទៀតស្រាក់អ៊ំបន្តទៀតកូនចាស្រាក់អ៊ុំចាអញ្ចឹងកូនមើលនៅក្នុងជួរទី1តើមានស្រាក់អ៊ុំចំនួនប៉ុន្មានដែរកូនចាចំនួន2ណាកូនណាតើឥឡូវកូនធ្វើការគូខ្វែងទៅលើស្រាក់អ៊ុំចាអញ្ចឹងកូនមើលពីរបៀបគូខ្វែងជាមួយអ្នកគ្រូចាអញ្ចឹងអ្នកគ្រូគូខ្វែងទៅលើស្រអ៊ុំបាន1ចាបាន2ចាអញ្ចឹងស្រាក់ដែលនៅកណ្ដាលនេះគឺមិនមែនជាស្រអ៊ុំគឺជាអគូខ្វែងទេតើឥឡូវកូនមកមើលមកជួរទី2ចាស្រាក់អ្វីកូនចាស្រអ៊ុំស្រាក់អេសស្រាក់អ៊ុំចាអញ្ចឹងនៅក្នុងជួរទី2តើមានស្រអ៊ុំចំនួនប៉ុន្មានដែរកូនចាមានចំនួន2ណាកូនណាតើឥឡូវយើងគូខ្វែងទៅលើស្រអ៊ុំបន្តទៀតចាអញ្ចឹងស្រាក់ដែលនៅកណ្ដាលនេះមិនមែនជាស្រអ៊ុំទេអញ្ចឹងយកគូខ្វែងទេចាចុងក្រោយស្រាក់អ្វីកូនស្រាក់អាស្រាក់អ៊ុំស្រាក់អាវចាឥឡូវនៅក្នុងជួរទី3តើមានស្រអ៊ុំចំនួនប៉ុន្មានដែរកូនចាមាន1ណាកូនណាចាអញ្ចឹងអ្នកគ្រូគូខ្វែងទៅលើស្រាក់អ៊ុំចាអញ្ចឹងស្រាក់ដែលនៅចាសងខាងនេះមិនមែនជាស្រអ៊ុំទេអញ្ចឹងយើងអត់ធ្វើការគូខ្វែងទៅលើស្រាក់ទាំងពីរនេះទេចាអញ្ចឹងកូនទាំងអស់គ្នាចេះគូខ្វែងណាកូនចាចេះហើយកូនណាចាអញ្ចឹងចង់ឲ្យថាកូនទាំងអស់គ្នាគូខ្វែងបានត្រឹមត្រូវឬមិនត្រឹមត្រូវកូនជួយរួមអានជាមួយអ្នកគ្រូស្រាក់អ៊ុំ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 ចាល្អមែនតើអញ្ចឹងកូនទាំងអស់គ្នាបានគូខ្វែងទៅលើស្រាអ៊ុំបានត្រឹមត្រូវអញ្ចឹងស្រាដែលមិនទាន់បានគូខ្វែងនេះគឺមិនមែនជាស្រាអ៊ុំទេចាឥឡូវកូនបានគូខ្វែងទៅលើស្រាអ៊ុំបានប្រមាណស្រាដែរកូនគូធ្វើការរាប់មើល1ចាកូនទាំងអស់គ្នាបានគូខ្វែងទៅលើស្រាអ៊ុំបាន5ស្រាណាកូនណាចា
ចាអញ្ចឹងនៅក្នុងមេរៀនរបស់អ្នកគ្រូថ្ងៃនេះសន្មតថាត្រូវបានបញ្ចប់ចាអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូចង់សួរអំរគុណឡើងវិញតើថ្ងៃនេះអ្នកគ្រូនាំកោតតអគ្នាសិក្សាអំពីអ្វីក៏ចាថ្ងៃនេះអ្នកគ្រូនាំកោតតអគ្នាគូផ្ចររុក្ខជាតិដែលមានសូរសំឡេងស្រអំទៅនឹងស្រអំគូខ្វែងទៅលើស្រអំផងដែរចាជួយស្របបង្កប់បំណងសំខាន់នៅក្នុងមេរៀននេះហើយក៏តអគ្នាស្គាល់កាន់តែច្បាស់អំពីស្រអំស្គាល់រុក្ខ
ចាបានមើលវីដេអូរបស់អ្នកគ្រូថ្ងៃនេះកូនអាចធ្វើកិច្ចការដែលអ្នកគ្រូបានដាក់ជូនកូនបានចាអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូក៏មានផ្លេចកិច្ចការសម្រាប់កូនទាំងអស់គ្នាដែរចាអញ្ចឹងកូនជួយរួមមើលអ្នកគ្រូទាំងអស់គ្នាចានេះគឺជាកិច្ចការសម្រាប់កូនទាំងអស់គ្នាចូលរួមធ្វើចាចូលប្អូនគូភ្ជាប់រូបភាពដែលមានសោសំឡេងស្រាអ៊ំទៅនឹងស្រាអ៊ំចាអញ្ចឹងដោយដែរមេរៀនដែរអ្នកគ្រូបង្រៀនកូនថ្ងៃនេះអញ្ចឹងណាកូនណាចាអញ្ចឹងកូនធ្វើការគូភ្ជាប់រូបភាពដែលមានសោសំឡេងស្រាអ៊ំទៅស្រាអ៊ំឲ្យបានត្រឹមត្រូវទាំងអស់គ្នាណាកូនណាចាអញ្ចឹងជាចុងក្រោយអ្នកគ្រូក៏សូមជូនពរកូនទាំងអស់គ្នាឲ្យមានសំណាងល្អសុខភាពល្អកុំភ្លេចខិតខំសិក្សាបន្ថែមទៀតនៅផ្ទះណាកូនណាចាអរគុណជម្រាបលា